Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តី ប្រិយមិត្ត VOA ជាទីមេត្រី ថ្ងៃនេះ ថ្ងៃសៅរ៍ ទី 14 ខែធ្នូ ឆ្នាំ 2013 ខ្ញុំ អឹម សុធិរតន៍ និង សហការី នៃ VOA សំឡេង សហរដ្ឋអាមេរិក ផ្នែក កាមេរ៉ា ភាសា សូម ស្វាគមន៍ ដល់ លោក អ្នក ពី រដ្ឋធានី Washington.កិច្ចចាប់ផ្ដើមកម្មវិធីផ្សាយរបស់យើងនាពេលព្រឹកនេះលោកឈឹមសមេតសូមជូនមេតិការព័ត៌មានសូមជើញអរគុណសហរដ្ឋអាមេរិកនិងប្រទេសកូរ៉េខាងត្បូងមានប្រតិកម្មដោយប្រុងប្រយ័ត្នអំពីការប្រហារជីវិតក្នុងប្រទេសកូរ៉េខាងជើងព្រះសារីរិកធាតុបានត្រូវលួចនៅក្នុងប្រទេសកម្ពុជាប្រទេសជប៉ុននិងទ្វីបអាស៊ីអាគ្នេយ៍ប្រពខួបឆ្នាំទី40នៃចំណងតាក់ទងគ្នាក្នុងកម្មវិធីផ្សាយរបស់យើងនាពេលព្រឹកនេះក្រោយពីព័ត៌មានអន្តរជាតិយើងខ្ញុំនឹងផ្សាយជូនសេចក្តីរាយការណ៍ស្ដីអំពីការប្រហារជីវិតមន្ត្រីកូរ៉េខាងជើងនាំឲ្យប្រទេសកូរ៉េខាងត្បូងបារម្ភអំពីអស្ថិរភាពរូបចម្លាក់បុរាណខ្មែរដែលត្រូវបានដាក់ដេញថ្លៃនៅទីក្រុងញូវយ៉កនឹងត្រូវបញ្ជូនទៅប្រទេសកម្ពុជាវិញពីថ្ងៃទី12ធ្នូឆ្នាំ2013គឺថ្ងៃម្សិលមិញនេះតំណាងរដ្ឋាភិបាលសហរដ្ឋអាមេរិកនិងក្រុមហ៊ុនសូស្បីបានចុះកិច្ចព្រមព្រៀងមួយដើម្បីប្រគល់វត្ថុបុរាណនោះដែលហៅឈ្មោះថាណែលោកយោធនាហ្នឹងគឺថាជូនទៅម្ចាស់ដើមវិញគឺព្រះរាជាណាចក្រកម្ពុជាលោកអ្នកនឹងបានស្ដាប់រឿងទាំងនេះនៅក្រោយព័ត៌មានអន្តរជាតិដែលនឹងនាំមកជូនដោយលោកឈឹមសមេតសូមជើញអរគុណប្រទេសកូរ៉េខាងត្បូងបានធ្វើការប្រជុំខាងសន្តិសុខជាតិគ្រាមានអាសន្នមួយនៅក្រៅមានដំណឹងថាអញ្ញាធិការកូរ៉េខាងជើងបានប្រហារជីវិតឪពុកមីរបស់មេដឹកនាំគីមចុងអ៊ុនដែលរហូតមកដល់ពេលនេះបានត្រូវមើលឃើញថាជាទីប្រឹក្សាសំខាន់ម្នាក់ក្នុងបណ្ដាពួកទីប្រឹក្សាសំខាន់របស់លោករដ្ឋាភិបាលក្រុងសេអ៊ូលបាននិយាយថាខ្លួនកំពុងតាមឃ្លាំមើលព្រឹត្តិការណ៍ដោយមានកង្វល់ហើយនឹងធ្វើការដោយចិត្តស្និទ្ធអំពីបញ្ហានេះជាមួយពួកសម្ព័ន្ធមិត្តនិងរដ្ឋាភិបាលមានពាក់ព័ន្ធទីភ្នាក់ងារព័ត៌មានជាផ្លូវការនៃប្រទេសកូរ៉េខាងជើងបានផ្សាយថាលោកយ៉ាងសុងថែកបានត្រូវប្រហារជីវិតកាលពីថ្ងៃព្រហស្បតិ៍ក្រោយពីបានប្រឈមមុខនឹងការកាត់ទោសនៅក្នុងតុលាការយោធាពិសេសមួយក្រសួងការបរទេសសហរដ្ឋអាមេរិកបាននិយាយថាខ្លួនមិនអាចផ្ទៀងផ្ទាត់ជាមិនទាន់អំពីការប្រហារជីវិតលោកយ៉ាងទីក៏ប៉ុន្តែអ្នកស្រី Marie Haft អ្នកនាំពាក្យនៃក្រសួងការបរទេសអាមេរិកបាននិយាយថាពួកមន្ត្រីសហរដ្ឋអាមេរិកគ្មានហេតុផលអ្វីនឹងសង្ស័យអំពីការនេះទេអ្នកសេហាហ្វបានថ្លែងថាប្រសិនបើការប្រហារជីវិតនេះបានត្រូវបញ្ជាក់ថាបានកើតពិតមែននោះការប្រហារជីវិតនេះជាឧទាហរណ៍មួយទៀតនៃភាពឃោរឃៅខ្លាំងបំផុតរបស់របបគ្រប់គ្រងនៃប្រទេសកូរ៉េខាងជើងនៅក្នុងកម្មវិធីផ្សាយរបស់យើងនេះទីភ្នាក់ងារព័ត៌មាន Associated Press បានរាយការណ៍ពីទីក្រុងភ្នំពេញថាពួកមន្ត្រីខ្មែរបាននិយាយការពីថ្ងៃសុក្រថាកោដមាសមួយដែលមានដាក់ព្រះសារីរិកធាតុបានត្រូវលួចពីព្រះសក្យមុនីចេតិយនៅជិតរាជធានីភ្នំពេញលោកឯកថាអ្នកនាំពាក្យរដ្ឋាភិបាលខ្មែរបាននិយាយថាព្រះសារីរិកធាតុមានសារៈសំខាន់ធំធេងខាងសាសនានិងខាងវប្បធម៌សម្រាប់ប្រជារាស្ត្រខ្មែរលោកបាននិយាយថាព្រះសារីរិកធាតុបានទទួលការគោរពពីក្រុមពុទ្ធសាសនិកចំនួនរាប់ពាន់ឆ្នាំមកហើយការលួចព្រះសារីរិកធាតុនេះមិនអាចទទួលយកបានទេជនប្រព្រឹត្តបទល្មើសនិងពួកអ្នកសំគំនិតដែលខុបខិតគ្នាក្នុងការប្រព្រឹត្តអកុសលកម្មមួយបែបនេះត្រូវតែទទួលទោសត្រូវតែកាត់ទោសតាមច្បាប់នៃប្រទេសកម្ពុជាលោកគិតចន្ទរិទ្ធអ្នកនាំពាក្យប៉ូលីសជាតិនៃប្រទេសកម្ពុជាបាននិយាយថាគេបានដឹងអំពីការលួចព្រះសារីរិកធាតុនេះកាលពីថ្ងៃអង្គារនៅពេលដែលឆ្មាំម្នាក់បានត្រូវភ្ញាក់ពីដំណេកដោយសារឆ្កែមួយដែលបានព្រុសហើយបានរកឃើញថាសោទ្វាររបស់ព្រះសក្យមុនីចេតិយបានរងការខូចខាតហើយ
ថាហើយថាកោតព្រះសារីរិកធាតុបានត្រូវលួចមេដឹកនាំអ្នកនាំពាក្យរបស់ប៉ូលីសជាតិនេះបាននិយាយថាពួកប៉ូលីសបានសាកសួរចម្លើយឆ្មាំ13អ្នកនៃព្រះសក្យមនីចដីហើយបានឃុំឃាំងឆ្មាំ6អ្នកថាជាជនជាប់សង្ស័យក៏ប៉ុន្តែអាជ្ញាធរមិនបានទទួលព័ត៌មានអ្វីអំពីថាតើព្រះសារីរិកធាតុបានត្រូវលួចយកទៅទីណាទីលោកបាននិយាយថាយើងត្រូវការពេលវេលាបន្ថែមទៀតដើម្បីធ្វើការស៊ើបអង្កេតអំពីបញ្ហានេះលោកឯកថាបាននិយាយថាព្រះសារីរិកធាតុបានត្រូវនាំយកពីរាជធានីភ្នំពេញដោយព្រះអតីតព្រះមហាក្សត្រនរោត្តមសីហនុកាលពីឆ្នាំ2002ហើយបានយកទៅតម្កល់ទុកនៅក្នុងព្រះសក្យមនីចដីថ្មីនៅក្នុងអតីតរាជធានីឧដុង្គនៅក្នុងពិធីមួយដែលមានការចូលរួមដោយប្រជារាស្ត្រខ្មែររាប់ម៉ឺននាក់ប្រទេសមួយចំនួននៅក្នុងទ្វីបអាស៊ីមានព្រះសារីរិកធាតុដែលគេជឿថាបានមកពីព្រះអតិធិធិរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ទីភ្នាក់ងារប៉ុនមេអាសូសៀតេតប្រេសបានរាយការណ៍ពីទីក្រុងតូក្យូថាលោកប្រធានាធិបតីឥណ្ឌូនេស៊ីស៊ូស៊ីឡូបាំបាយូថូយូណូបាននិយាយការពីថ្ងៃសុក្រថាពួកប្រទេសក្នុងទ្វីបអាស៊ីអាគ្នេយ៍សង្ឃឹមថាប្រទេសជប៉ុននិងប្រទេសចិននឹងរៀបចំទំនាក់ទំនងរវាងពួកគេឲ្យមានភាពល្អប្រសើរជាងមុនដើម្បីជួយកាត់បន្ថយការប្រថុយប្រថានដែលធ្វើភាពតានតឹងនេះឲ្យคลายទៅជាជម្លោះក្នុងតំបន់លោកយូថូយូណូបាននិយាយប្រាប់ការប្រជុំមួយនៅខាងក្រៅសន្និសីទកំពូលមួយដើម្បីប្រពខខួបឆ្នាំទី40នៃចំណងតាក់ទងគ្នារវាងប្រទេសជប៉ុននិងសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ថាគេត្រូវតែនិយាយថាទំនាក់ទំនងរវាងប្រទេសចិននិងប្រទេសជប៉ុនមានសារៈសំខាន់ណាស់សម្រាប់អនាគតនៃតំបន់របស់យើងពួករដ្ឋអាជ្ញាចិនបានចោទប្រកាន់នៅចំពោះមុខតុលាការសកម្មជនល្បីឈ្មោះម្នាក់ដែលបានបង្កើតក្រុមមួយដែលបានធ្វើការក្នុងប្រព័ន្ធដើម្បីឧបត្ថម្ភជុំផ្ដើមឲ្យមានការកែប្រែខាងនយោបាយនៅក្នុងប្រទេសចិនមេធាវីរបស់លោកស៊ូស៊ីយ៉ុងបាននិយាយការពីថ្ងៃសុក្រថាពួករដ្ឋអាជ្ញាចិនបានចោទប្រកាន់ជាផ្លូវការដល់ចុងក្តីរបស់លោកដល់អ្នកស្ម័គ្រក្តីរបស់លោកថាបានរំខានដល់របៀបរៀបរយសាធារណៈដែលជាការចោទប្រកាន់ជាទូទៅមួយប្រឆាំងនឹងពួកសកម្មជនខាងសិទ្ធិមនុស្សដែលបានប៉ុនប៉ងឲ្យមានកំណែទម្រង់ដោយមានការតវ៉ាប្រឆាំងនឹងអាជ្ញាធរចិនប្រទេសឥណ្ឌាបាននិយាយថាខ្លួនបានកោះហៅឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកនៅក្នុងទីក្រុងញូដេលីឲ្យទៅជួបមន្ត្រីឥណ្ឌានៅក្រៅការឃុំឃាំងអ្នកការទូតឥណ្ឌាម្នាក់ក្នុងបរិញ្ញាញូយ៉កអំពីការចោទប្រកាន់ស្ដីពីការកេងបន្លំខាងទឹកថាការលោកស្រីឯកអគ្គរដ្ឋទូត Nancy Powell បានត្រូវកោះអញ្ជើញឲ្យទៅជួបកាលពីថ្ងៃសុក្រជាមួយរដ្ឋលេខាធិការក្រសួងការបរទេសឥណ្ឌា Sujata Singh ដើម្បីពិភាក្សាគ្នាអំពីការចាប់ខ្លួនអ្នកស្រី Devyani Khobragate ដែលជាអគ្គកុងស៊ុលរងនៃប្រទេសឥណ្ឌាប្រចាំទីក្រុងញូវយ៉កបណ្ដាញផ្សាយព័ត៌មានឥណ្ឌាបានផ្សាយថាអ្នកស្រី Khobragate បានត្រូវចាប់ខ្លួនកាលពីថ្ងៃប្រហោះនៅតាមផ្លូវមួយនៅក្នុងបរិញ្ញាញូវយ៉កហើយបានត្រូវដាក់ខ្នោះជាសាធារណៈនៅមុនពេលបានត្រូវដោះលែងដោយបង់ប្រាក់ឲ្យនៅក្រៅឃុំចំនួន250,000ដុល្លារដោយរងចាំក្រោយពីអ្នកស្រីមិនបានទទួលសារភាពថាខ្លួនមានទោសនៅក្នុងតុលាការទីគេបានចោទប្រកាន់អ្នកស្រី Khobragate ថាបាននិយាយកុហកនៅក្នុងសេចក្តីដាក់ពាក្យសុំទិដ្ឋាការមួយសម្រាប់ឲ្យជនជាតិឥណ្ឌាម្នាក់ដែលធ្វើការជាអ្នកបម្រើនៅក្នុងផ្ទះរបស់អ្នកស្រីលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយរបស់ VOA សំឡេងសាររដ្ឋអាមេរិកពីរដ្ឋធានី Washington ប្រព័ន្ធផ្សព្វផ្សាយរបស់រដ្ឋនៃប្រទេសកូរ៉េខាងជើងបានប្រកាសអំពីការប្រហារជីវិតលោកចាងសុងថាក់ដែលជាពូរបស់ប្រធានាធិបតីគឹមចុងអ៊ុនពីបទប៉ុនប៉ងផ្ដួលរំលំរដ្ឋសេចក្តីប្រកាសត្រូវបានចេញផ្សាយតែប៉ុន្មានថ្ងៃបន្ទាប់ពីលោកចាំងដែលត្រូវបានចាត់ទុកថាជាមនុស្សមានអំណាចទី2ត្រូវបានគេបណ្ដេញចេញពីអំណាចពីបទមិនស្មោះត្រង់និងប្រព្រឹត្តអំពើពុករលួយកូរ៉េខាងត្បូងឲ្យដឹងថាពេលនេះ
khuôn tam đàn dạng đất đo là nơi xảy nhà ác sẽ thể tập hiếp khuôn ông bật tì cử đề kháng chướng, đài lập miền ả vút nơi kể ẻ. Nhóm âm sử dị rứt, xôm chun, sẽ kể rì ká ra bò lộc đài nhờ sớp, đài lập rì ká bì tì cử đông xe ủl. Tì phí nặng nghiê bò rù miền mà châm cử đề plơ ká nơi bật tì cử đề kháng chướng, đài lập rực bán hai cát chi phí sao ông lê thà KCNA, ká bì thang ngài sốc, bàn rì ká thà. Tổ là ká yô thiê bàn pra bì tài mùi giúp cát tốt nâng bò hà chi vất lục trang song thật. ទីភ្នាក់ងារព័ត៌មាន KCNA ប្រកាសថាលោកចាំងដែលជាពូរបស់ប្រធានាធិបតីគឹមចុងអ៊ុននិងដែលមានតួនាទីជាមេបញ្ជាការទី2ត្រូវបានរឹតឃើញថាមានទោសពីបទប៉ុនពងផ្ដួលរំលំរដ្ឋបៈនិងថ្នាក់ដឹកនាំអត្តបទដែលមានចំណងជើងថាជួនក្បត់ចាំងសងថឹកត្រូវបានសម្លាប់សរសេរថាគាត់ប្រព្រឹត្តអំពើប្រឆាំងនឹងបដិវត្តន៍មួយចំនួនអត្តបទនោះបានហៅលោកចាំងថាជាមនុស្សថោកទាបនិងអន់ជាងឆ្កែ កាសែតផ្លូវការនៅដុងស៊ីនមូននៃទីក្រុងព្យុងយ៉ាងបង្ហាញរូបថតរបស់លោកចាំងដែលកំពុងឈរនៅសវនាការយោធាដែលអោនក្បាលនិងមានកងកម្លាំងសន្តិសុខអមសងខាងផងលោកលីយងក្វៅគឺជានាយកមជ្ឈមណ្ឌលសេវាព័ត៌មានយុទ្ធសាស្ត្រកូរ៉េខាងជើងដែលជាស្ថាប័នស្រាវជ្រាវឯកជនមួយ លោកមានប្រសាសន៍ថាការប្រហារជីវិតនេះបង្ហាញថាលោកកឹមចុងអ៊ុនមិនទាន់មានសិទ្ធិភាពក្នុងការកាន់អំណាចរបស់ខ្លួនឡើយមិនដែលមានករណីបែបនេះទេដែលមានការប្រហារជីវិតមនុស្សក្រោយពីសវនាការយោធាពិសេសដែលត្រូវបានធ្វើឡើងដោយក្រសួងសន្តិសុខកូរ៉េខាងជើង ជាធម្មតាអ៊ុក្រិតជនត្រូវបានបញ្ជូនទៅជំរំនយោបាយហើយទទួលរងការធ្វើទារុណកម្មយ៉ាងធ្ងន់ធ្ងររហូតដល់ស្លាប់ការប្រហារជីវិតលោកចាំងសុងថេកបង្ហាញថារបបគីមអ៊ីសុងចុះខ្សោយជាងពេលមុនហើយកងកម្លាំងជាច្រើនដែលគាំទ្រអំណាចលោកចាំងមាននៅក្នុងប្រទេសកូរ៉េខាងជើងលោកចាំងសុងថេកនិងលោកស្រីគឹមខ្យុងហ្វីដែលជាភរិយារបស់លោកចាំងសុងថេក ធ្លាប់ជាគរុគុណឬអ្នកណែនាំផ្ទាល់របស់ប្រធានាធិបតីគឹមចុងអ៊ុននៅពេលដែលលោកបានក្លាយជាមេដឹកនាំជំនាន់ទី3បន្ទាប់ពីលោកគឹមចុងអ៊ីលដែលជាឪពុករបស់លោកស្លាប់នៅឆ្នាំ2011ទីភ្នាក់ងារ KCNA ប្រកាសថាលោកចាំងមានផែនការរាប់ឆ្នាំមកហើយក្នុងការចាប់យកអំណាចពីគ្រួសារគីម ហើយគម្រោងការរបស់លោកបានចាប់ផ្ដើមចេញជារូបរាងមែនទែនបន្ទាប់ពីមរណភាពរបស់លោកគឹមចុងអ៊ីល លោកចាំងត្រូវបានប្រកាសដកតំណែងជាសាធារណៈកាលពីថ្ងៃអាទិត្យហើយដកហូតតួនាទីទាំងអស់របស់លោកលោកទទួលរងការចោទប្រកាន់យ៉ាងច្រើនក្នុងនោះរួមមានការបែងចែកបាក់ពួកការមិនទទួលបញ្ជានិងការលក់ធនធានជាតិក្នុងតម្លៃថោកអ្នកវិភាគនយោបាយមួយចំនួននិយាយថាមេដឹកនាំអាយុ 35ឆ្នាំរូបនេះបានឃើញលោកចាំងដែលមានអាយុលើសខ្លួនពីរដងថាជាគូប្រជែង ខណៈដែលលោកគឹមចុងអ៊ុនព្យាយាមរកវិធីពង្រឹងការគ្រប់គ្រងប្រទេសទាំងមូល លោក Andrea Lankau គឺជាសាស្ត្រាចារ្យជំនាញខាងប្រវត្តិសាស្ត្រកូរ៉េនៃសាកលវិទ្យាល័យ Kok Min នៅក្នុងកិច្ចសម្ភាសន៍ជាមួយនឹង VOA តាមរយៈ Skype លោកមានប្រសាសន៍ថាការចេញផ្សាយជាសាធារណៈនៃការប្រហារជីវិតនេះមានបំណងបំភ័យមន្ត្រីមួយចំនួនដើម្បីឲ្យពួកគេគោរពក៏ប៉ុន្តែអំពើនេះក៏អាចជំរុញឲ្យមានការបះបោរផងដែរ Under Kim Jong-il and Kim Il-sung, they very seldom killed នៅក្នុងអំណាចរបស់លោកគីមចុងអ៊ីលនិងគីមអ៊ីលសុងគេកម្រនឹងសម្លាប់មន្ត្រីជាន់ខ្ពស់ណាស់ពេលនេះគេដឹងថាគេមិនមានអារម្មណ៍សុខទេហើយវាមានន័យថាប្រសិនបើគេមានអារម្មណ៍ភ័យខ្លាចប្រសិនបើនរណាម្នាក់ដែលមានឥទ្ធិពលដឹងថាខ្លួននឹងត្រូវដកចេញក្នុងពេលឆាប់ៗអ្នកនោះអាចគិតអំពីការធ្វើរដ្ឋប្រហារឬតស៊ូដោយប្រើអំពើហិង្សាប្រឆាំងនឹងរបបនេះ ការថ្កោលទោសដល់តនហុនរបស់លោកចាំងបង្កើនសញ្ញាប្រកាសអាសន្ននៅទីក្រុងស៊ីអ៊ុលដោយសារតែការផ្លាស់ប្តូរនយោបាយនៅក្នុងប្រទេសកូរ៉េខាងជើងជារឿយៗមានពាក្យឬក៏សកម្មភាពដ៏កក់ក្លឿនដើម្បីបង្ហាញកម្លាំងការិយាល័យប្រធានាធិបតីនៃប្រទេសកូរ៉េខាងត្បូងកាលពីថ្ងៃសុក្របានកោះប្រជុំសន្និសុខជាតិជាបន្ទាន់មួយដើម្បីពិភាក្សាអំពីផលប៉ះពាល់ដោយប្រការណាមួយចំពោះស្ថិរភាពនៅក្នុងឧបទ្វីបកូរ៉េ យោធាកូរ៉េខាងជើងបានធ្វើសមយុទ្ធរដូវត្រជាក់នៅខែនេះលោកវីយុងសាប់អ្នកនាំពាក្យក្រសួងការពិជិតនៃប្រទេសកូរ៉េខាងត្បូងបានមានប្រសាសន៍ថាកូរ៉េខាងត្បូងនឹងពិនិត្យយ៉ាងដិតដល់នៅចលនាដ៏កក់ក្លឿននៃកងទ័ពកូរ៉េខាងជើងកូរ៉េខាងជើងអាចនឹងសាកល្បងអាវុធនុយក្លេអ៊ែរលើកទី4ឬបាញ់ផ្លោងមីស៊ីល
ប៉ុន្តែគ្មានចលនាពិសេសណាមួយនៅកន្លែងបាញ់បង្ហោះមីស៊ីលឬនៅកន្លែងសាកល្បងអាវុធនុយក្លេអ៊ែរទេក្រសួងបង្រួបបង្រួមនៃប្រទេសកូរ៉េខាងត្បូងទទួលខុសត្រូវចំពោះទំនាក់ទំនងអន្តរកូរ៉េអ្នកនាំពាក្យកឹមអ៊ុយឌូនិយាយថារដ្ឋាភិបាលកំពុងតាមដានព្រឹត្តិការណ៍ប្រកបដោយក្តីបារម្ភ예정부에서도그지금북한의그런여러가지그발표를រដ្ឋាភិបាលកំពុងពិនិត្យមើលស្ថានភាពផ្ទៃក្នុងនៃកូរ៉េខាងជើងហើយពិចារណាលទ្ធភាពមួយចំនួនពួកគេកំពុងឃ្លាំមើលសេចក្តីថ្លែងការណ៍និងប្រតិកម្មរបស់កូរ៉េខាងជើងថាតើមានការផ្លាស់ប្ដូរផ្ទៃក្នុងអ្វីខ្លះចាប់តាំងពីពេលនេះតទៅប្រទេសកូរ៉េខាងត្បូងឲ្យដឹងថាខ្លួននឹងធ្វើការយ៉ាងដិតដល់លើបញ្ហានេះជាមួយនឹងសម្ព័ន្ធមិត្តនិងរដ្ឋាភិបាលទាំងឡាយដែលជាប់ពាក់ព័ន្ធក្រសួងការបរទេសសហរដ្ឋអាមេរិកឲ្យដឹងថាប្រសិនបើព័ត៌មាននេះគឺជារឿងពិតមែនការប្រហារជីវិតនោះគឺជាឧទាហរណ៍មួយនៃអំពើសាហាវព្រៃផ្សៃនៃរបបកូរ៉េខាងជើងសួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រី VOA យើងខ្ញុំមានកម្មវិធី Hello VOA ពីរលើកក្នុងមួយសប្ដាហ៍គឺនៅថ្ងៃច័ន្ទនិងថ្ងៃព្រហស្បតិ៍យើងខ្ញុំមានភ្ញៀវពិសេសនិងអ្នកជំនាញការនានាពីបញ្ហាផ្សេងរួមមាននយោបាយសិទ្ធិមនុស្សការរំលោភដីធ្លីនិងបញ្ហាសុខភាពបើសិនជាលោកអ្នកចង់ចូលរួមសូមអញ្ជើញទូរស័ព្ទមកលេខ012 51 51 94ឬផ្ញើអ៊ីមែលមកកាន់ hellovoa@voanews.com លោកអ្នកថែមទាំងអាចផ្ញើសំណួរតាមទំព័រ Facebookគឺ facebook.com/voa ខ្មែរហើយបើលោកអ្នកខកខានមិនបានស្ដាប់កម្មវិធី Hello VOA តាមការផ្សាយបន្តផ្ទាល់របស់យើងសូមអញ្ជើញចូលទៅកាន់គេហទំព័រយើង khmer.voanews.com ហើយចុចលើពាក្យ Hello VOA ដែលស្ថិតនៅផ្នែកខាងក្រោមបំផុតដើម្បីស្ដាប់កម្មវិធីនេះឡើងវិញសូមអរគុណរូបចម្លាក់បុរាណដែលអសរមន្ទីរសោតប៊ីបានដកចេញយ៉ាងតក់ក្រហល់ពីការដាក់តាំងលក់ដេញថ្លៃកាលពី2ឆ្នាំមុននិងត្រូវបានប្រគល់ទៅឲ្យប្រទេសកម្ពុជាវិញដោយផ្អែកលើកិច្ចព្រមព្រៀងមួយដែលចុះហត្ថលេខាកាលពីថ្ងៃព្រហស្បតិ៍កិច្ចព្រមព្រៀងនេះនឹងបញ្ចប់ដំណើរការក្តីក្តាំដោយយូរលើរូបចម្លាក់ដែលមានអាយុជាង10សតវត្សរ៍របស់កម្ពុជាស្ត្រីជនជាតិបាឡេសិកដែលបានយករូបចម្លាក់នោះមកដាក់លក់ដេញថ្លៃកាលពីឆ្នាំ2011និងមិនទទួលបានសំណងអ្វីទេពីរដ្ឋាភិបាលកម្ពុជាហើយសារមន្ទីរសិទ្ធិប៊ីបានសម្ដែងចេតនាថាខ្លួននឹងចេញសោហ៊ុយសម្រាប់ដឹកជញ្ជូនរូបចម្លាក់អ្នកចម្បាំងនេះទៅឲ្យប្រទេសកម្ពុជាវិញតទៅនេះសូមលោកអ្នកស្ដាប់បទសម្ភាសន៍របស់លោកម៉ែនកំសែងនៃ VOA ជាមួយនឹងលោកហែមហេងដែលជាឯកអគ្គរដ្ឋទូតប្រទេសកម្ពុជាប្រចាំនៅសហរដ្ឋអាមេរិកនៅរដ្ឋធានី Washingtonបាទសូមជម្រាបសួរលោកឯកអគ្គរដ្ឋទូតបាទបាទជម្រាបសួរបាទនៅថ្ងៃនេះគឺមានសេចក្តីរីកាតកតងជាមួយនឹងវត្ថុបុរាណខ្មែរដែលខាងសារមន្ទីរសុទ្ធប៊ីនិងអ្នកដែលមានការគ្រប់គ្រងវត្ថុបុរាណនឹងដែលកំពុងមានក្តីក្តាមនៅតុលាការក្នុងទីក្រុងញូវយ៉កនឹងថាសម្រេចបកគលមកឲ្យប្រទេសកម្ពុជាវិញតើលោកអាចបញ្ជាក់ដំណឹងនឹងតើវាមានការពិតយ៉ាងម៉េចដែរបាទសូមអរគុណនៅថ្ងៃនេះស្ថានទូតយើងនៅសហរដ្ឋអាមេរិកបានទទួលការជូនដំណឹងមួយពីលោកស្រីកូហិនគាត់ជាប្រតិភូរបស់កម្ពុជានៅទីក្រុងញូវយ៉កដែលបានតក្តីជាមួយនឹងក្រុមហ៊ុនសូសប៊ីនឹងបានប្រាប់យើងថាពីថ្ងៃទី12ធ្នូឆ្នាំ2013គឺថ្ងៃម្សិលមិញនេះតំណាងរដ្ឋាភិបាលសហរដ្ឋអាមេរិកនិងក្រុមហ៊ុនសូសប៊ីបានចុះកិច្ចព្រមព្រៀងមួយដើម្បីប្រគល់វត្ថុបុរាណនោះដែលគេហៅឈ្មោះថាណែទូរយោធនាហ្នឹងគឺថាជូនទៅម្ចាស់ដើមវិញគឺព្រះរាជាណាចក្រកម្ពុជាបាទរឿងនេះជាការពិតហើយយើងមានគេមានកិច្ចព្រមព្រៀងត្រឹមត្រូវរបស់គេបាទបាទហើយលោកគិតថាអាចនឹងត្រឡប់ទៅប្រទេសកម្ពុជាវិញនៅឆាប់ឆាប់ឬក៏យ៉ាងម៉េចទេចំពោះរូបចម្លាក់ដែលប្រទេសកម្ពុជាទាមទារអស់រយៈពេលជាយូរមកហើយនេះបាទនៅក្នុងកិច្ចព្រមព្រៀងគេបានចែងថាក្រុមហ៊ុនសូសប៊ីត្រូវប្រគល់វត្ថុបុរាណនេះទៅឲ្យតំណាងរបស់រាជរដ្ឋាភិបាលកម្ពុជានៅញូវយ៉កនៅក្នុងកំឡុងពេល90ថ្ងៃបន្ទាប់ពីចុះកិច្ចព្រមព្រៀងនេះបាទបាទហើយចុះអាជ្ញាធរកម្ពុជានឹងមានដូចថាចំណាត់ការឬក៏យ៉ាងម៉េចច
chấm pua mà cha đại ban cướp còng rụp chấm lạ mười dạ môn pel bọc cồn máu kháng sản mật ti sốt bì đam bay lụt đánh lại nước mặn cá bắt kiếm ở toàn miền còn miền bay phi nông kinh tế còn tại nơi nông cây trồng riêng cứ phía kia rất là ba làm rẫy ai nâng cầm hòn sốt bì cầm tiếng lục sậy hàng đây chia rất rất poly đại chia nhà căn cặp và thâu brani ban ai gặp phiêu kia tha nâng bệnh chốc rồi có tha nâng đọ bịa bật đằng và luồn chảnh tha tay phải chóc bật đằng đấy bật chóc riêng cái đấy thì tầm phần này làm tha còn tay dâu bật thâu ở bật thâu bram chun từ bật đi làm chiều vinh cái tha xong ở chóc chóc đây tầm đòn ba nhóm xóm anh nhát pi lục trong xua thêm mình tách đời thà nơi xa rõ đồng rách cầm miên lục chùm lạc bởi tì càng bởi chiến chứ là anh đã hay chia bị xét đối chiến nơi xa rạm bằng tì mùi tiết cư nọ tòn xay mân nơi kháng rọt cà lì phòi nhá nữa đối chứ ta đây ni mùi ai chìa tuân đồng bây chui tại đó anh nhà thua Campuchia không có tiêm tia dục lục chùm lạc đợt tì tiên nước bán đấy bạn em xong chùm liệt thà nế chỉ lưu tì tùy hai nơi nông xin làm pi bọn đọc bấy nế đây xa rõ đồng rách bàn bộ cơ vô thổ vô ràng khả mẹ đã râu khơi nâng nông sở hợp mấy cô lợi khả mẹ vinh. Hơi tam bó đồ miên khả lời ca mau tha nâng miên vô thổ vô ràng rụt đồng đạc khả mẹ dương trang tiết đã nâng nông sở hợp mấy cô. Hơi kì vị trách nâng nông sở hợp mấy cô đã lục bàn miên xa mạnh ấy. Cứ đã chia đại cụ. Đại cụ là bó rụt đồng đạc đã sở hợp mấy cô nâng bó chôn khả mẹ dương nâng tế khả mẫu này. Nên chỉ đại cư cứ tham miên tì hát đôi chì phô chân đại tranh mộc kì phát sát tóc chân từ mối hay nơi gần lành từ mối hay nhầm chưa chạy hay là dừng khâm lơ sạc ẩm đếch phô sạc ẩm đếch hát đôi chì miên sâu sân tẹt là bay nâng chui rốc bộ thâu bà ràm nơi đại miên nơi sông sạc ẩm đếch là bay phật cố trả ấy bởi thế đào vinh từ bởi chiên là chạy Campuchia vinh cứ tha trong những hai cái chấm đoạn hai chấm sâu là sai nó còn dạng chỉ chấm một phát chấm phua ra thành việc ba thà ra tầm rịch đại ban khát khâm đọc lại bài nhà và thâu bà rán đập bay giờ chun từ bát sum ở côn lục chán đại ban đo bát sum phía cây chỉ mùi nương vui ế tẹt tông chỉ mùi nương thâu bà rán robot Campuchia đã bàn ra sao tốt nông nông sản phẩm thì sốt bì. Bất sinh chưa lúc miền ở vây chỉ sai trong các ba sum chơi miền bắc sao bạn? Nhóm miền ở vây thế cứ tha dương cứ tha Brazil sang Campuchia rồi tha ba Campuchia cứ tha miền complain nó còn giang chi chơi mà chấm po rồi tha ba tha làm rồi hay chỉ bị xe chấm po này lúc mi TV Fred Barara hay lúc say Sharon Cohen Levin đã chia tầm năng ông gặp tiếp cục đồng trào sầm bát nơi mình ti giờ thì thoa nơi thì còn nhiều do nắng hay xã hà đây ngồi chấm nôn tiết màu vì xuống cái sổ của xuống xong thì sóc miệt tập phùng hay đại ban khát khâm ở dạ về phía nam này nằm bay to đây chỉ môi nâng cầm hôn sốt bê nâng là ban chúc chơi vì dừng sông ở côn hay dừng sông miền sơn đông bắc sầm ao thà làm làm mấy những cái thà chui đặt lại nơi bánh hà vật thô của làm nia nia đại miền nơi làm đấy những sầm ao đặc lại tình chôn tại ở sập mai vinh đã bị phơi chia trọt sập bắt rồi bỏ bộ rót mai phong nâng phơi chia trọt sập bắt rồi bỏ bị chia bộ rót tu cha bị phục lục phong bạn zoom ở côn lục ai giờ kẻ đi tu Campuchia nơi Rotini Washington đã bán bắt đầu bắt sừng phía tây bạn zoom chung riêng riêng lục bạn xong ở côn lục mai công sinh Radio Mit VOA chia thêm một tray nếu không cam với tiếp sai robot VOA này bây giờ này sốm lục nè rong chạm sấp sạc đầy đi cá pi chụp bên pi phục lục pi azi nâng pi bờ tây Campuchia sốm ocon tờ tin này lục chấm sớm hết sốm chun forum in antarachit bên chọn sốm chơi ocon anh nhát thô nước nông rót Kansas nghiệp này còn đa khăn lệch sạt rạt làm rít ban đi thả phụ kế ban chập khuôn bờ rom nè đại ban miền pan ca bọc tu crop bài muối nước nông chấm nọt yon hòm mùi cân lái nơi tì nụ. Bộ mê tì vi rộp bò rộp thập bì bà sát rát ẩm rịch bàn đi dì thà chấm mùi tà ri lô vèn là chì chôn chọp song sai ở dụ hà sạp bằng bạch chân ám miên cô bòm nòng slap nơi khôn ca bòm tù khọp bài khôn lan mùi cướng nơi ai chấm nọt akasien mid-continent nơi khôn tì krong vichita.
ការស៊ើបអង្កេតរបស់ក្រសួងស៊ើបការណ៍សំណាក់សហរដ្ឋអាមេរិក FBI បានរកឃើញថាឈ្មោះ Lovin បានក្រុមធ្វើការវាយប្រហារនេះជាច្រើនខែមកហើយអញ្ញាធិបតេយ្យបាននិយាយថាគាត់បានប៉ុនប៉ងចូលទៅក្នុងចំណតយន្តហោះនោះកាលពីព្រឹកថ្ងៃសុក្រដោយមានអ្វីដែលគាត់បានគិតថាជាគ្រឿងផ្ទុះសកម្មបណ្ដាញផ្សាយព័ត៌មានពីរបស់សហរដ្ឋអាមេរិកបានរាយការណ៍ថាបរិសុទ្ធអាមេរិកម្នាក់ដែលបានបាត់ខ្លួនដោយអាចកំបាំងជិត7ឆ្នាំមកហើយនៅក្នុងប្រទេសអ៊ីរ៉ង់បានធ្វើកិច្ចប្រតិបត្តិការទុច្ចរិតមួយសម្រាប់ក្រសួងស៊ើបការណ៍សម្ងាត់សហរដ្ឋអាមេរិក CIA ទីភ្នាក់ងារព័ត៌មាន Associated Press និងកាសែត Washington Post បានផ្សាយថាលោក Robert Levinson ដែលជាភ្នាក់ងារ FBI ចូលនិវត្តបានប្រម៉ែប្រមូលផ្នែកព័ត៌មានសម្ងាត់សម្រាប់ឲ្យក្រុមអ្នកធ្វើវិភាគមួយក្រុមរបស់ពួក CIA ដែលគ្មានអំណាចធ្វើកិច្ចប្រតិបត្តិការនៅក្រៅប្រទេសទេលោក Levinson បានបាត់ខ្លួនកាលពីខែមីនាឆ្នាំ2007នៅពេលដែលលោកបានទៅទស្សនាកោះ Kish នៅប្រទេសអ៊ីរ៉ង់នៅក្នុងអ្វីដែលគ្រួសាររបស់លោកនិងពួកមន្ត្រីសហរដ្ឋអាមេរិកបានព័ត៌មានថាជាការធ្វើដំណើរខាងពាណិជ្ជកម្មឯកជនមួយលោក John Kerry រដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកបានជួបជាមួយនាយករដ្ឋមន្ត្រីអ៊ីស្រាអែល Benjamin Netanyahu នៅក្នុងទីក្រុង Jerusalem កាលពីថ្ងៃសុក្រជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងរបស់សហរដ្ឋអាមេរិកដើម្បីធ្វើឲ្យមានកិច្ចព្រមព្រៀងសន្តិភាពមួយក្នុងភូមិភាគមិចឈឹមបូព៌ាមិនឲ្យហួសពីខែមេសាឆ្នាំក្រោយលោក Kerry ដែលបានជួបជាមួយលោកប្រធានាធិបតីប៉ាឡេស្ទីនម៉ាមូតអាបាសនៅក្នុងទីក្រុងរ៉ាម៉ាឡាកាលពីយប់ថ្ងៃប្រហោះបានមានប្រសាសន៍ថាលោករំពឹងថានឹងជំរុញឲ្យមានឲ្យបានសម្រេចគោលដៅសន្តិភាពនិងសន្តិសុខនៅក្នុងតំបន់ភូមិភាគមិចឈឹមបូព៌ាសភាសហរដ្ឋអាមេរិកកំពុងចាត់វិធានការជំរុញទៅមុខឲ្យមានការអនុម័តផែនការប្រាក់ចំណាយមួយសម្រាប់រយៈពេល2ឆ្នាំខាងមុខដែលអាចបញ្ជាក់កុំឲ្យមានការបិទរដ្ឋាភិបាលមួយលើកទៀតដោយការបិទរដ្ឋាភិបាលកាលពីពេលមុនដែលបានកើតមានឡើងកាលពីខែតុលាប្រតិសភាសហរដ្ឋអាមេរិកទំនងជានឹងអនុម័តសេចក្តីព្រាងច្បាប់មួយស្តីពីថវិកានៅសប្តាហ៍ក្រោយដែលអាចអំពាវនាវឲ្យមានចំណាយប្រមាណ1លានដុល្លារក្នុងមួយឆ្នាំសម្រាប់ឆ្នាំក្រោយនិងឆ្នាំ2015ហើយគេរំពឹងថាលោកប្រធានាធិបតីបារ៉ាអូបាម៉ានឹងចុះហត្ថលេខាលើសេចក្តីព្រាងច្បាប់នេះក្នុងពេលខាងមុខនេះអ្នកកាន់មរណទុកប្រមាណ100,000អ្នកបានឈរបន្តគ្នាកាលពីថ្ងៃសុក្រដើម្បីសម្ដែងការគោរពដល់សពលោកអតីតប្រធានាធិបតី Nelson Mandela នៃប្រទេសអាហ្វ្រិកខាងត្បូងនៅពេលដែលគេបានតម្កល់សពនៅក្នុងទីក្រុង Pretoria នៅក្នុងថ្ងៃទី3និងជាថ្ងៃចុងក្រោយពួកប៉ូលីសក៏បានខិតខំប្រឹងប្រែងត្រួតត្រាវងមនុស្សដែលរងចាំឱកាសចុងក្រោយបំផុសដើម្បីពិនិត្យមើលដើម្បីគោរពដល់សាកសពលោក Mandela នៅមុនពេលគេយកសពលោកទៅបញ្ចុះនៅក្នុងភូមិកំណើតរបស់លោកនៅគូនូនៅថ្ងៃអាទិត្យខាងមុខនេះកម្មវិធីផ្សាយរបស់ VOA សម្លេងសារ៉ាតាមរិចនាពេលព្រឹកនេះចប់តែប៉ុណ្ណេះសូមអរលោកអ្នករងចាំស្ដាប់ការផ្សាយរបស់យើងខ្ញុំនៅវេលាយប់នេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25 32.2 និង 190.5 MHz ត្រូវនឹងកម្រិត 11,965 9,325 និង 1,075 kHz សូមលោកអ្នកនាងប្រកបដោយសុភមង្គលគ្រប់ប្រការអរុនសុស្ដី This program has come to you from the Voice of America, Washington.